នេះគឺជា The Next Generation Ford Ranger Raptor សេរីថ្មីឆ្នាំ2023ជាកំពូលរថយន្ត Pickup ជំនាន់ថ្មីប្រភេទ Off-road Performance ដែលត្រូវបានផ្លាស់ប្ដូររូបរាងថ្មីទាំងស្រុងទាំងផ្នែកខាងក្រៅផ្នែកខាងក្នុងដែលបង្ហាញពីភាពអំណាចកាន់តែទំនើបកាន់តែធន់រឹងមាំអាចជំនះគ្រប់ឧបសគ្គនៃការបើកបរគ្រប់ស្ថានភាពផ្លូវជាមួយនឹងតម្លៃ $79,900 ដុល្លារនៅស្រុកខ្មែរយើងបាទបើសិនបាទយើងនិយាយអំពីផ្នែកខាងក្រៅវិញចង្គៀងខាងមុខរចនាថ្មី C clamp ដែលរចនាចេញជាអក្សរ C ប្រភេទ LED និងចង្គៀងបំភ្លឺពេលថ្ងៃបាទណាផ្នែកខាងមុខបំពាក់ជាមួយនឹងអក្សរ Ford ផុសចំកណ្ដាលបង្ហាញពីភាពអង់អាចធន់រឹងមាំដែកថែបពិសេសការពារផ្ទៃផ្នែកខាងក្រោមដែកសណ្ដោងផ្នែកខាងមុខនិងផ្នែកខាងក្រោយចូលមកដល់ចង្គៀងផ្នែកខាងក្រោយវិញជាប្រភេទ LED សេរីថ្មីនិងបានបន្ថែមស្តុបចំកណ្ដាលខាងក្រោយដែលបានផ្ដល់ពន្លឺភ្លឺនិងសុវត្ថិភាពជាងមុនសូមបញ្ជាក់ផងដែរថា Ford Ranger Raptor សេរីឆ្នាំ2023នេះមានបំពាក់ជាមួយនឹងម៉ាស៊ីនសាំងជំនាន់ថ្មី Twin Turbo 3.0 លីត្រ V6 EcoBoost មាន6ស៊ីឡាំងផលិតកម្លាំងសេះបានរហូតទៅដល់392 horsepower និងកម្លាំងរមួល583 newton metre ដែរលើសពីនេះទៅទៀតវាក៏បានបំពាក់ជូននៅបំពង់ស៊ីម៉ាំងចំនួន2ដែលធ្វើឲ្យរថយន្តកាន់តែមានភាពស្ពស់អំណាចយានកង់អាលុយមីញ៉ូមទំហំ17អ៊ីងបូកជាមួយនឹងសម្បកកង់ Off-road ទំហំ33អ៊ីងធន់រឹងមាំគ្រប់ស្ថានភាពផ្លូវអ្វីដែលពិសេសជាងនេះទៅទៀតនោះតួខ្លួនរបស់រថយន្តទាំងមូលបានផលិតចេញពីដែកថែបពិសេសកម្រិតខ្ពស់ដើម្បីធានានូវគុណភាពភាពរឹងមាំនិងសមត្ថភាពគ្រប់ស្ថានភាពផ្លូវបំពាក់ជាមួយនឹងបូមហ្វុកទំហំ 2.5 អ៊ីង Live Wall Shock ជំនាន់ថ្មី Ford Ranger Raptor របស់យើងក៏មានបំពាក់ជាមួយនឹងប្រព័ន្ធកាមេរ៉ា360ដឺក្រេកម្រិតខ្ពស់ជុំវិញរថយន្តផងដែរ Sensor ផ្នែកខាងមុខនិងផ្នែកខាងក្រោយសរុបរហូតទៅដល់12គ្រាប់វាក៏បានបំពាក់ជាមួយនឹងឈ្នាន់ជាន់ងាយស្រួលឡើងចុះរថយន្តនិងមានអក្សរផុស Raptor បំពាក់នៅរុនសម្រាប់ខ្យល់ចេញចូលម៉ាស៊ីននៅលើគម្របម៉ាស៊ីនតែម្ដងអ្វីដែលធ្វើឲ្យរថយន្តរបស់យើងកាន់តែមានភាពស្រស់ស្អាតនិងលេចធ្លោនៅលើដងផ្លូវនោះគឺតែមផុសសេរីថ្មីជុំវិញរថយន្តនេះតែម្ដងផ្នែកខាងក្នុងរបស់រថយន្តសេរីថ្មីរបស់យើងរចនាបែប Sport ធំទូលាយប្រកបដោយផាសុកភាពមានអេក្រង់ទំហំរហូតទៅដល់12អ៊ីងដែលជាប្រភេទអេក្រង់កំសាន្តមានបំពាក់ជាមួយនឹងបច្ចេកវិទ្យា Scene 4A ជំនាន់ថ្មីអាចភ្ជាប់ជាមួយនឹង Apple CarPlay Android Auto Google Map តាមរយៈ Wireless កុងទ័រ Digital សេរីថ្មីទំហំរហូតទៅដល់ 12.4 អ៊ីងផ្ដល់ទិន្នន័យលម្អិតផ្ដល់ភាពងាយស្រួលក្នុងការបើកបរបន្ថែមកន្លែងដាក់កែវទឹកសម្រាប់អ្នកធ្វើដំណើរផ្នែកខាងមុខបំពាក់ជាមួយនឹងឧបករណ៍សំឡេងរហូតទៅដល់10គ្រាប់ដែលជាប្រភេទសំឡេងល្បីគឺ B&O កៅអីស្បែកប្រណិតរចនារាងក្តោបកាន់តែមានភាពស្ពណ៌ដោយយកគំរូតាមយន្តហោះចម្បាំង F22 Raptor បំពាក់ជូននៅរុន AUX ចំនួន6គ្រាប់ងាយស្រួលក្នុងការតភ្ជាប់ជាមួយនឹងឧបករណ៍អេឡិចត្រូនិកផ្សេងៗចង្កូតបូមអេឡិចត្រូនិករចនាម៉ូដថ្មីស្រឡាងកាន់តែមានភាពងាយស្រួលបត់បែនមុខងារបញ្ចូលលេខនៅលើដៃ Pedal Safe ប្រព័ន្ធកំណត់ការប្រើប្រាស់បូមរថយន្តប្រព័ន្ធកំណត់ការប្រើប្រាស់សំឡេងរថយន្តប្រព័ន្ធកំណត់ការប្រើប្រាស់រថយន្ត My Mode ពីនេះទៅទៀតវាក៏មានមុខងារកំណត់ការប្រើប្រាស់ចង្កូតរថយន្តប្រអប់លេខអេឡិចត្រូនិកចំនួនថ្មី10វគ្គ Auto E-Sister ប្រព័ន្ធពន្លត់ម៉ាស៊ីនដោយ5ប្រវត្តិពេលឈប់ Stop Auto Start Stop ប្រព័ន្ធចាប់បងមុខនិងបងក្រោយសម្រាប់សម្រួលពេលជាប់ផង់ផងដែរបើយើងនិយាយអំពីប្រព័ន្ធគ្រប់គ្រងការបើកបរគ្រប់ស្ថានភាពផ្លូវវិញ Ford Ranger Raptor សេរីឆ្នាំ2023នេះមានម៉ូតរហូតទៅដល់7គឺធម្មតា Sport រអិលខ្សាច់ឧបសគ្គនិងថ្មផងដែរហើយក៏មានប្រព័ន្ធគ្រប់គ្រងបងរថយន្តអេឡិចត្រូនិកចំនួនថ្មី 2H 4H 4L ហើយនិង 4A ផងដែរបាទសម្រាប់បងប្អូនដែលមានតម្រូវការចង់ជាវរថយន្ត Ford ឬក៏ចង់សាកសួរព័ត៌មានបន្ថែមសូមទំនាក់ទំនងតាមរយៈលេខទូរស័ព្ទនៅលើអេក្រង់ហើយសូមបញ្ជាក់ផងដែរថាឥឡូវនេះ
Ford ក៏មានបើកសាខាភ្នាក់ងារលក់បន្តរថយន្ត Ford ក៏មានបើកសាខាភ្នាក់ងារលក់បន្តរថយន្ត Ford សាខាភ្នាក់ងារលក់បន្តរថយន្ត Ford នៅខេត្តបន្ទាយមានជ័យផងដែរប្រសិនបើបងប្អូនដែលរស់នៅខេត្តបន្ទាយមានជ័យមិនចាំបាច់ឡើងមកទីក្រុងភ្នំពេញទៀតទេអាចជំនះទំនងតាមរយៈលេខទូរស័ព្ទក៏ដូចជា Page ផ្លូវការរបស់ភ្នាក់ងារលក់បន្តរថយន្ត Ford នៅខេត្តបន្ទាយមានជ័យឬក៏អាចមកទទួលរថយន្តនៅទីក្រុងភ្នំពេញតែម្ដងចំពោះប្រព័ន្ធសុវត